ចម្រើនពរព្រះបរមសារីកធិយត្របស់ព្រះសម្មាសម្ពុទ្ធគឺសំខាន់យ៉ាងក្រៃលែងដែលពុទ្ធសាសនិកទាំងឡាយគោរពបូជាទ្រព្យសម្បត្តិមាសប្រាក់ទាំងឡាយយើងអាចរកបានតែព្រះសារីកធិយមិនងាយនឹងរកបានហើយកម្រក្រៃលែងព្រោះហេតុដូច្នោះហើយយើងមានការសុំនំពរសុំអំពីមហាធិរៈព្រះសង្ឃពីប្រទេសស្រីលង្កា ដើម្បីយកមកតម្កល់គោរពបូជាអនៃព្រះសង្ឃនិងពុទ្ធសាសនិកទាំងឡាយដែលជាគោរពដ៏សំខាន់បំផុតព្រះសារីរិទ្ធិធាតជាភ័ស្តុតាងប្រាំយ៉ាងក្នុងភ័ស្តុតាងនៃពុទ្ធសាសនាកាលណាមានភ័ស្តុតាងរហូតមកដល់បច្ចុប្បន្នកាលនេះមានភ័ស្តុតាងទី1គឺព្រះពុទ្ធរូបអង្គព្រះពុទ្ធរូបដែលនៅសព្វថ្ងៃ នៅគ្រប់ទិសទីជាពិសេសនៅពុទ្ធគយាប្រទានទី2ដើមពោធិព្រឹកដែលព្រះអង្គត្រាស់ដឹងជាភ័ស្តុតាងទី3មហាចិត្តិដីនៅពុទ្ធគយាជាទីកន្លែងដែលព្រះអង្គត្រាស់ដឹងគឺជាភ័ស្តុតាងនៃពុទ្ធសាសនាទី4ធម៌84000ធម្មខណ្ឌនឹងជាភ័ស្តុតាងនៃការគោរពបូជានៃពុទ្ធសាសនាហើយទី5ព្រះបរមសារធាតុនៃ ព្រះសម្ពុទ្ធនឹងជាភ័ស្តុតាងវត្ថុទាំង5យ៉ាងនឹងហើយជាភ័ស្តុតាងដែលយើងទាំងអស់គ្នាកាន់ពុទ្ធសាសនាយើងជឿជាក់ថាមានពុទ្ធប្រកបពុទ្ធសាសនាមានពុទ្ធប្រកបព្រះមានប្រតិថាសហគមន៍ទាំងអស់មិនត្រឹមតែខ្មែរទេសហគមន៍ជនជាតិសាសទាំងឡាយដែលនៅក្នុងសារ៉ាតអាមេរិកហើយនៅមីនីស្តានឹងដែលអ្នកកាន់ពុទ្ធសាសនាគេមានការចាប់អារម្មណ៍គោរពបូជាទៅក្នុងព្រះបរមសារីរិទ្ធិយ៉ាងខ្លាំងក្រៃលែង ហើយយើងធ្វើការសងនៅសាងនៅសក្តិយមនិជ្ជដីដ៏ធំនៅល្អនៅវិចិត្រដែលសមនឹងសមរម្យនឹងប្រសារេកធិធហើយសហគមន៍ទាំងឡាយគេបានឃើញមករបបូជារំលែងបានបន់បានអានិសង្ឃរបស់គេទៅអនាគតកាលហើយជាពិសេសគេចាប់អារម្មណ៍ទៅលើពាក្យទូនមានព្រានបដៅនៃពុទ្ធដែលជាម្ចាស់ដែលអោយអោវាត ទាំងអស់គ្នានឹងគឺថាមិនអោយធ្វើអំពើបាបអោយធ្វើនៅសេចក្តីល្អអោយសម្អាតនៅសន្តានចិត្តបរិសុទ្ធដូច្នេះហើយជាទីចាប់អារម្មណ៍ជាការយកចិត្តទុកដាក់របស់សហគមន៍ទាំងឡាយបាទពីព្រោះខេមរៈជនដែលកាន់ពុទ្ធសាសនាធ្លាប់បានចូលរួមពិធីបុណ្យឆ្លងយាងព្រះបរមសារីរិទ្ធិធាតុកាលនោះដោយសម្តេចនរោត្តមសីហនុដែលប្រទេស ស្រីលង្កាមានដឹកនាំប្រទេសស្រីលង្កាបានប្រទានផ្ទាល់នៅពាក់កណ្ដាលព្រះពុទ្ធសាសនា 2500 ពេលដែលយើងបានទទួលដំណឹងថាបានព្រះសារីរិទ្ធិព្រះសង្ឃក្រុមអៃបាវត្តពុទ្ធបរិស័ទនិងរំភើបអស់ពីចិត្តរំភើបសប្បាយរីករាយថានឹងបានព្រះបរមសារីរិទ្ធិមកកាន់វត្តមីនីស្តារ៉ាមហើយបន្ទាប់មកទៀតព្រះសង្ឃនិងគណៈប្រតិភូ មីនីសូតានឹងបាននិមន្តនឹងអញ្ជើញទៅដល់ប្រទេសស្រីលង្កាគួរឡាំបូពេលនោះខាងសម្តេចព្រះសង្ឃរាជខាងមន្ត្រីសង្ឃបរិស័ទនៅទីនោះគេធ្វើពិធីទទួលគណៈប្រតិភូយើងក្នុងពិធីដែលប្រទាននៅប្រាសាទរាជធានីដល់យើងគឺថាយើងរំភើបស្ទើរតែព្រឺរោមព្រឺស្បែកនៅស្រុកទឹកភ្នែកយ៉ាងខ្លាំងក្រៃលែងជាភាពអស្ចារ្យ ក្នុងខណៈពេលនៅប្រទេសស្រីលង្កាប្រសង់គណៈប្រតិភូយើងត្រូវបានគេនិមន្តឲ្យអញ្ជើញទៅចូលរួមពិធីដង្ហែប្រសារេកធិធនៅថ្ងៃ Full Moon August នឹងគឺមានពិធីអស្ចារ្យយ៉ាងខ្លាំងក្រៃលែងប្រសារេកធិធនៅ Candy នឹងគឺគេរៀបចំដំរីតុបតែងរហូតដល់ជិត1000ដំរីហើយមនុស្សជាង1,000,000នាក់ បានចូលរួមធ្វើវន្តនកិច្ចដង្ហែតាំងពីម៉ោង6ល្ងាចរហូតដល់ម៉ោង12កណ្ដាលរាត្រីក្នុងខណៈដែលគណៈប្រតិភូយើងបាននាំយកប្រាក់បរមសាគធិធតាមយន្តហោះពីកូឡាំបូមកឌូបៃចេញពីឌូបៃមកចចាចេញពីរដ្ឋចចាតាមយន្តហោះមករដ្ឋមីនីសូតា គឺពុទ្ធបរិស័ទយើងនៅរដ្ឋមនីសតាទាំងសហគមន៍ខ្មែរទាំងសាសដតីមួយចំនួនទៀតបានទៅទទួលតាំងពីអាកាសយានមីនីអាប៉លីសហើយទាំងហែតាមដងផ្លូវមករហូត
ណមកខែសីហានឹងមកដល់ខ្លងទ្វារដង្ហែពីខ្លងទ្វារណទាំងព្រះសង្ឃទាំងបរិស័ទក៏គ្រឹកគ្រងអបអរសាទរទាំងក្មេងទាំងចាស់ណមកតម្កល់នៅក្នុងប្រៅហៀននេះមួយសប្តាហ៍ហើយដល់ថ្ងៃទី13ដល់6ដល់7ខែ8នឹងយើងធ្វើពិធីបុណ្យ3ថ្ងៃទៀតមានការដង្ហែមនុស្សរាប់ពាន់នាក់ដើម្បីចូលរួមពិធីដង្ហែប្រសារឫកធាត ជុំវិញនៅក្នុងវត្តយើងហើយយើងចាប់ផ្ដើមធ្វើពិធីហៅថាបញ្ចុះបឋមសីលាកសាងព្រះសក្កយមុនីចិត្តដែលយើងនេះជាកន្លែងមួយដ៏ធំដ៏អស្ចារ្យដ៏ក្រៃលែងក្នុងការសាងសង់ផ្នែកខាងវប្បធម៌រចនាបថទាំងអស់តាំងពីគាត់ចាត់ដីស្រះមួយចលិនសង្វជនីឋានទាំងឡាយសំដងទាំងឡាយនោះយើងធ្វើតាមបែបបទរចនាវប្បធម៌ខ្មែរ ในปริเชนาจักกัมพูชีให้สำนักในขนมวัดมณีสตารามเยื่อเยื่อบานเฟอร์ออยเมียนสับครบโดยเชียโนปฏิอันเดียปฏิอันเนปาลที่กันแหลงสังวิจิตรธานีมวยคือที่กันแหลงพระองค์วสุตกัมเมียนที่กันแหลงพระองค์สำแดงธรรมจักกับประวัตินาสุตที่กันแหลงได้พระองค์ตรัสดึง ណត្រាស់ដឹងហើយទីកន្លែងដែលនៅស្រមុជលិនដែលព្រះអង្គធ្វើនៅសមាធិហើយទីកន្លែងដូចចាត់ដែលយើងតម្កល់រហូតដល់ពុទ្ធព្រះអង្គព្រះនិព្វានហើយនិងពុទ្ធណត្រាស់ដឹងកន្លងទៅហើយនិងពុទ្ធ5000អង្គទៀតដើម្បីតំណាងអាយុកាលនៃពុទ្ធសាសនាដូច្នេះវត្តមន្តីសារាមពិតជាវត្តរបស់ខ្មែរមែនប៉ុន្តែយើងបើកជាសាធារណៈ សម្រាប់ទទួលស្វាគមន៍ដល់ពុទ្ធសាសនិកហើយនិងមិនមែនពុទ្ធសាសនិកជនជាតិសាសទាំងឡាយនឹងអាចចូលមកមើលក្តីមករកបូជាក្តីឲ្យបានឃើញនៅវប្បធម៌របស់ខ្មែររចនាបថរបស់ខ្មែរហើយជាពិសេសទៀតអ្វីទៅដែលជាពុទ្ធប្រវត្តិប្រវត្តិរបស់ព្រះពុទ្ធដែលជាម្ចាស់គឺមាននៅក្នុងវត្តមនីស្តារាមនឹងស្ទើរតែមានគ្រប់ទីកន្លែងទាំងក្នុងវិហារទាំងក្រៅវិហារទាំងសំណង់ជុំវិញនឹងសត្វតែជាតំណាងនៃពុទ្ធសាសនាអឺចម្រើនពរខ្ញុំ
ពីប្រទេសកម្ពុជាមកគង់នៅក្នុងវត្តមុនីស្តារាមនេះនៅខែពីឆ្នាំ1997ក្រុមឯបាវត្តហើយនឹងពុទ្ធបរិស័ទបានរតនីតែងតាំងសូមឲ្យខ្ញុំកៅណាតមកភៀបឡើងជាប្រចៅអធិការដើម្បីដឹកនាំប្រសង់ឲ្យគ្រប់គ្រងវត្តអារាមនេះ ហើយសហការជាមួយនឹងក្រុមឯបាវត្តជាមួយនឹងពុទ្ធបរិស័ទរួមចំណែកដើម្បីការកសាងអភិវឌ្ឍវត្តមនីស្តារាមនឹងដើម្បីបន្តអំពីប្រជាតិការមុនមកដូច្នេះហើយអាត្មាភាពនឹងបានខិតខំយ៉ាងខ្លាំងក្រៃលែងជាមួយនឹងក្រុមឯបាវត្តពុទ្ធបរិស័ទយើងដោយសាមគ្គីភាពដោយស្មោះត្រង់ ហើយដើម្បីញ៉ាំងវត្តនេះធ្វើយ៉ាងម៉េចឲ្យមានភាពល្អរីចម្រើនតទៅមុខកុំឲ្យមានការបែកបាក់គ្នាហើយយើងសហការជាមួយនឹងសហគមន៍ខ្មែរយើងនៅរອບផ្សេងៗផងហើយក៏យើងមានសហការជាមួយនឹងសហគមន៍ជនជាតិសាសន៍ដទៃៗទៀតដោយមានការរើសអើងប្រកាន់ទេដោយឈរនៅលើធម៌នៃព្រះសម្មាសម្ពុទ្ធដើម្បីសន្តិភាពនិងសេចក្តីសុខសាន្តទាំងអស់គ្នា ចម្រើនពរហើយនៅក្នុងការកសាងវត្តពុទ្ធសាសនានៅរដ្ឋមនីស្តានេះគឺក៏យើងចង់មានការផ្សព្វផ្សាយអំពីវប្បធម៌ពុទ្ធសាសនាទៅសហគមន៍ខ្មែរយើងហើយរក្សានូវទំនៀមទម្លាប់ប្រពៃណីវប្បធម៌ទាំងអស់ណាហើយក៏សូមអំពាវនាវដល់សប្បុរសជនជាតិឆ្ងាយហើយការកសាងស្ថាបនានេះការរួមចំណែកមិនត្រឹមតែពុទ្ធសាសនិកខ្មែរទេ សាសជាតិសាសន៍ដទៃជនជាតិសាសន៍ដទៃទៀតគឺថាអាចចូលរួមចំណែកក្នុងការឧបត្ថម្ភគាំទ្រវិភាគទាន
ព្រះស្ថូបសោភៈមួយនៅរាមគ្រាមមួយនៅវេថទីបកៈដោយនាមពួកស័តនិងព្រាមទុកជាសារណៈមួយនៅនគរបាវេយកៈនៅក្នុងមាលៈរតជនបុត្រព្រះស្ថូបមួយមានទីឋានប្រកបនៅក្នុងរាជរតកុសេនារាព្រះស្ថូបទាំងឡាយទាំង 8នោះជាទីបញ្ចុះប្រសារៃរេកធាតក្នុងជំពូទ្វីបខ្ញុំសូមអភិវាទនៅព្រះបរមធាតទាំងឡាយទាំងនោះក្នុងព្រះសទ្ធោប 8អង្គសមោះដែលពួកសពរស់លោកតែងបូជាខ្ញុំសូមបង្គំប្រណមវន្តាទាំងមនុស្សទេវាបូជាសពកាល ព្រះទីថាធាតមួយអង្គថ្លៃថ្លាព្រះឌីស្ថានាពិភពនិកនីយព្រះទីថាធាតមួយអង្គប្រងព្រៃឋិតនគរនីយកន្ធារះរតព្រះទីថាធាតមួយអង្គប្រកតឋិតនៅរាជរតសីហអលាស់ទ្វីបព្រះទីថាធាតទាំងឡាយឯណាដែលព្រះសាស្តាទ្រង់ប្រទេសឋានទាំង 4 កន្លែងនោះឯងមែងមានទ្រង់ទុកប្រទានឲ្យមនុស្សទេវតាជាទីគោរពប្រតិបត្តិបូជាខ្ញុំសូមវន្ទាក្រាបថ្វាយបង្គំអំពីចម្ងាយអនកាយប្រណមចំពោះព្រះបរមមធាតនោះឯងព្រះទីថាធាតខាងលើខាងស្ដាំព្រះឥន្ទ្រានំទៅត្រៃត្រឹងសារព្រះទីថាស្ដាំ ខាងក្រមសោភាប្រទេសឋានាសៃហលៈបូរីព្រះទីថាឆ្វេងខាងលើសិរសីនៅនីបូរីក្នុងដែនកន្ធារៈទីថាឆ្វេងក្រមនៃព្រះឆ្នះមានៅក្នុងភារីពិភពនាគនោះខ្ញុំព្រះករុណាវន្ទាចំពោះនៅព្រះធាតនោះគ្រប់ទីទាំងឡាយ ដែលមនុស្សទេវតាតែងបូជាថ្វាយព្រះធាតទាំងឡាយក្នុងទីនោះនោះព្រះទុសធាតមូនីនាតឧត្តមដែលព្រះមហាព្រហ្មឈ្មោះខដីកាទទួលយកពីព្រះសាស្តាចារ្យទៅទុកនមស្ការនៅព្រហ្មលោកនិងអខៈធាតឆ្វេងនៃព្រះមានជោគនៅក្នុងព្រហ្មលោកទាំង 2 ព្រះអង្គ មានព្រះសទ្ធោបកំពស់ខ្ពស់ខ្ពងដល់ពីយុយលងពេញចុះប្រធាតខ្ញុំសូមបង្គំព្រះបរមលោកនាថចំពោះប្រធាតនៅព្រហ្មលោកនាយទេវតាទាំងឡាយជាអ្នកជ្រះថ្លាក្នុងពុទ្ធសាសនាបូជាចំពោះនៅព្រះកេសធាតព្រះបរមទ្រង់យុះនៅក្នុងទីខ្ពស់ឋានត្រៃត្រឹងសារ ព្រះចូឡាមនីចាត់ដីនោះណាខ្ញុំសូមវន្ទាក្រាបថ្វាយបង្គំចំពោះប្រធាននៃព្រះបរមទេវតាតូចធំមូលមកបូជាខ្ញុំសូមបង្គំប្រណមអភិវាទនៅព្រះតន្តធាតទាំង 40 ផងនិងព្រះកេសធាតមូនីនាតជាច្បង ព្រះលោមធាតផងនិងព្រះនខធាតដែលពួកទេវតានាំគ្នាក្មៃក្មៀតនាំយកប្រធាតមួយអង្គមួយអង្គទៅកាន់ចក្រវាលដល់ទីពំលងមួយអង្គមួយអង្គក្នុងចក្រវាលមួយខ្ញុំព្រះករុណាវន្ទាលើកស្ទួយបង្គំមួយមួយគ្រប់ទាំងចក្រវាលដែលពួកទេវតាមនុស្សសាត្រអាល បូជាគ្រប់កាលដោយក្តីជ្រះថ្លានាលកាលព្រះពុទ្ធសករាជ